DAP Plus New សូមស្វាគមន៍សហគមន៍អឺរ៉ុបបានឯកភាពទៅលើការដាក់ទណ្ឌកម្មប្រឆាំងរដ្ឋប្រហារនៅក្នុងប្រទេសមីយ៉ាន់ម៉ានិងការបង្ក្រាបទៅលើមន្ត្រីរុស្ស៊ីតាមទូរទស្សន៍សង្ហបុរី Channel New Asia បានផ្សព្វផ្សាយព័ត៌មានឲ្យដឹងនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2021ថាបេសកជនពិសេសជាន់ខ្ពស់មួយរូបនៅប្លុកអឺរ៉ុបបានលើកឡើងថារដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទបានឯកភាពគ្នាក្នុងការស្នើឲ្យមានការដាក់ទណ្ឌកម្មទៅលើក្រុមមន្ត្រីរុស្ស៊ីសម្រាប់ការដាក់ពន្ធនាគារដល់ការរិះគន់វិមានក្រឹមឡាំងគឺលោកអេលិចស៊ីណាវលនីនិងបានដាក់គោលដៅទៅលើការធ្វើរដ្ឋប្រហារយោធានៅមីយ៉ាន់ម៉ាទៅលើរឿងរឹបអូសអំណាចរបស់ខ្លួនសហភាពអឺរ៉ុបនឹងដាក់សម្ពាធជាមួយនឹងការដាក់ទណ្ឌកម្មប្រឆាំងនឹងយោធារបស់មីយ៉ាន់ម៉ាទៅលើការធ្វើរដ្ឋប្រហាររបស់ខ្លួននៅក្នុងខែនេះហើយក៏នឹងត្រូវកាត់ផ្តាច់ជំនួយមួយចំនួនផងដែរលោក Joseph Borrell ប្រធានគុលការបរទេសប្រចាំនៅសហភាពអឺរ៉ុបបានថ្លែងថាយើងបានធ្វើការឯកភាពគ្នាលើនយោបាយដើម្បីដាក់បញ្ចូលនៅទណ្ឌកម្មនានាដែលជាគោលដៅទទួលខុសត្រូវរបស់យោធាដែលបានធ្វើរដ្ឋប្រហារនិងអត្ថប្រយោជន៍នៅសេដ្ឋកិច្ចរបស់ពួកគេលោកបញ្ជាក់ថារាល់ការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុទាំងអស់ពីប្រព័ន្ធអភិវឌ្ឍរបស់យើងដើម្បីគ្រប់គ្រងដល់ការកែតម្រង់រដ្ឋាភិបាលគឺបានដកចេញផងដែរ